មនុស្សក៏មើលងាយមនុស្សពីកម្មកចាក់សាំងគេមិនឲ្យតម្លៃមុខគេមិនចង់មើលតស៊ូទទួលបានជោគជ័យក្នុងជីវិតមិនមែនមនុស្សគ្រប់រូបសុទ្ធតែមានព្រេងវាសនានិងលៀបសំណាងដូចដូចគ្នានោះទេបើសិនជាយើងកើតមកជាកូនអ្នកក្រសូមកុំអស់សង្ឃឹមអីត្រូវមានការខិតខំតស៊ូគង់មានថ្ងៃមួយអ្វីៗនឹងប្រសើរឡើងជាក់ជាមិនខានឡើយហើយថែមទាំងទទួលបាននូវគេឈ្មោះនិងការកោតសរសើរពីមនុស្សនៅជុំវិញខ្លួនថែមទៀតផងហើយជាស្ដាយនារីដ៏ស្រស់ស្អាតម្នាក់ដែលមានគណនី Facebook Page ឈ្មោះថាលៀងរូម៉ានីបានខិតខំតស៊ូជំនះរាល់ឧបសគ្គជាច្រើនក្រោយពីមានការមើងងាយនិងមិនឲ្យតម្លៃពីមនុស្សមួយចំនួនទើបធ្វើឲ្យរូបនាងមានក្តីឈឺចាប់ក៏មានការតាំងចិត្តក្នុងជីវិតរហូតទទួលបានជោគជ័យដោយសពថ្ងៃនេះពិតជាគួរឲ្យកោតសរសើរបំផុតជាមួយគ្នានេះផងដែរម្ចាស់គណនី Facebook នារីដ៏ស្រស់ស្អាតខាងលើនេះក៏មានពាក្យពេចន៍និយាយរៀបរាប់អំពីប្រវត្តិតស៊ូរបស់ខ្លួនដោយមានខ្លឹមសារទាំងស្រុងដូចតទៅកាលនៅជាកម្មករចាក់សាំងគេមិនឲ្យតម្លៃមុខគេមិនចង់មើលគេមើងងាយសពគ្រប់បែបយ៉ាងអរគុណការមើងងាយដែលធ្វើឲ្យខ្ញុំឈឺចាប់ខ្លាំងបំផុតហើយការឈឺចាប់មួយនេះវាធ្វើឲ្យខ្ញុំខំប្រឹងតស៊ូអរគុណភាពក្រអរគុណអ្នកមើងងាយទាំងឡាយចង់ប្រាប់ថាខ្ញុំមានថ្ងៃនេះគឺដោយសារតែពួកអ្នកឲ្យខ្ញុំមានការកាត់ខំប្រឹងប្រែងផ្លាស់ប្ដូរជីវិតខ្លួនឯងឲ្យមានថ្ងៃនេះដូច្នេះខ្សែជីវិតមនុស្សម្នាក់ៗមិនដូចគ្នានោះទេមានតែការតស៊ូព្យាយាមអត់ធន់ទេទើបធ្វើឲ្យជីវិតយើងប្រសើរឡើងចាប់ព្រមជាទីគ្រប់រាប់អាននារីដ៏ស្រស់ស្អាតម្នាក់គាត់បានរៀបរាប់ពីប្រវត្តិដ៏ជូរចត់របស់គាត់កាលពីមុននោះគាត់គឺជាកម្មករចាក់សាំងហើយមានគេតែងតែមិនឲ្យតម្លៃមើលងាយទៅដល់គាត់ហើយបន្តពីនោះមកគឺគាត់បានតស៊ូលក់ផលិតផលតាមអនឡាញទើបគាត់មានលុយមានអ្វីគ្រប់យ៉ាងរហូតមកដល់សប្តាហ៍នេះក៏ប៉ុន្តែនៅក្នុងនេះក៏គាត់មិនបានបញ្ជាក់ថាផលិតផលរបស់គាត់នោះគឺគាត់បានលក់នៅអ្វីខ្លះនោះដែរហើយបើតាមតែរូបភាពក៏បានបង្ហោះឃើញនៅពីក្រោយគាត់ហ្នឹងគឺមានកាបូបមានអីចឹងទៅអញ្ចឹងហើយបានថាមនុស្សក៏មើងងាយមនុស្សចាចំពោះអត្តបទនេះនឹងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះចាំសូមបន្តជូនអត្តបទមួយទៀតគឺតាក់ទងទៅនឹងស្គាល់គ្នាបាន5ឆ្នាំមិនដែលគិតថាពួកយើងអាចឈានដល់មានថ្ងៃនេះទេអរគុណបងសម្រាប់គ្រប់យ៉ាងដែលតែងតែផ្ដល់ក្តីស្រឡាញ់ឲ្យអូនមនុស្សយើងម្នាក់ៗពេលដែលនៅក្មេងតែងតែចង់ដឹងអំពីគូស្រកររបស់ខ្លួននៅថ្ងៃអនាគតថាមានរូបរាងបែបណាសម្បល់បែបណានិងកម្ពស់ខ្ពស់ឬក៏ទាបយ៉ាងណានោះអ្វីដែលពិសេសនោះគឺតែងតែមានបំណងចង់បានមនុស្សម្នាក់ដូចអ្វីដែលខ្លួនបានប៉ងប្រាថ្នាប៉ុន្តែទាំងអស់នោះវាគ្រាន់តែជាការគិតនិងការស្រមើស្រមៃតែប៉ុណ្ណោះដល់ឡែកកាលពីម្សិលមិញនេះនាថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2019រូបភាពមង្គលការគូស្វាមីភរិយាថ្មីមួយគូបានកំពុងធ្វើឲ្យមហាជនក្នុងបណ្ដាញសង្គម Facebook កំពុងមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់មង្គលការមួយនេះដែលឃើញមានការ share ចែករំលែករាប់ពាន់ដងព្រោះតែកូនកំឡោះមានទម្ងន់មិនដល់70គីឡូនោះឡើយប៉ុន្តែបើក្រឡេកទៅមើលខាងកូនក្រមុំវិញមានទម្ងន់ជាង100គីឡូឯណោះក្នុងនោះផងដែរនារីដែលជាកូនក្រមុំក្នុងពិធីមង្គលការខាងលើនេះដែលគាត់មានគណនី Facebook ឈ្មោះថាអាមួយជួចចាប់បានបង្ហោះសារមួយឃ្លាទៅកាន់មនុស្សជាទីស្រឡាញ់របស់ខ្លួនថាអរគុណបងសម្រាប់គ្រប់យ៉ាងដែលតែងតែផ្ដល់ក្តីស្រឡាញ់ឲ្យអូនទាំងដែលអូនគិតថាពួកយើងមិនអាចឈានដល់មានថ្ងៃនេះទេពួកយើងស្គាល់គ្នា5ឆ្នាំទើបមានថ្ងៃនេះបន្ទាប់ពីបានឃើញមង្គលការដ៏គួរឲ្យចាប់អារម្មណ៍នេះមកមហាជនមួយចំនួនបានពោពាក្យថានេះគឺជាទម្ងន់នៃក្តីស្រឡាញ់ដែលធ្វើឲ្យខាងប្រុសមិនគិតពីរូបសម្រស់ឡើយហើយទន្ទឹមនឹងនេះផងដែរមហាជនដទៃទៀតក៏បានជូនពរទៅដល់អ្នកទាំងពីរឲ្យរួមរស់ស្រឡាញ់គ្នាដោយចាស់ព្រឹកចាស់ព្រេងថែមទៀតផងចាប់ព្រមិតនេះគឺជារឿងរ៉ាវរបស់គូស្នេហ៍មួយគូខាងប្រុសនោះមើលទៅរូបរាងរបស់គាត់ស្គមប៉ុន្តែខាងស្រីមានទម្ងន់រហូតដល់100គីឡូក្រាមឯណោះហើយក្នុងនេះផងដែរឃើញថាខាងស្រីក៏បានធ្វើការរៀបរាប់តាក់ទងទៅនឹងរឿងរ៉ាវស្នេហារបស់គាត់គាត់ថាស្គាល់គ្នា5ឆ្នាំគាត់មិនដែលគិតថាពួកគាត់នឹងអាចឈានដល់ថ្ងៃមង្គលការនេះទេហើយចំពោះស្នេហាវិញគឺថាមិនមែនគិតទៅលើទម្ងន់ឬក៏រូបរាងពណ៌សម្បុរអីនោះទេសំខាន់ស្ថិតនៅលើអ្នកទាំងពីរគាត់ចេះស្រឡាញ់ឲ្យតម្លៃគ្នានិងយល់ចិត្តគ្នាទៅវិញទៅមកនោះសុភមង្គលរបស់គាត់នឹងស្ថិតស្ថេរពេញមួយជីវិតតែម្ដងចា៎ហើយចំពោះអត្តបទនេះនាងខ្ញុំក៏សូមបញ្ចប់និងសូមបន្តជូនអត្តបទមួយទៀតគឺតាក់ទងទៅនឹងស្អាតណាស់ក្រមុំទាំង4ក្នុងឈុតប្រពៃណីខ្មែរពណ៌តែមួយកំពុងតែមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់អ្នកលេង Facebookចំពោះការតុបតែងខ្លួនគឺពិតជារឿងសំខាន់និងចាំបាច់ខ្លាំងណាស់សម្រាប់មនុស្សទូទៅហើយប្រសិនបើអ្នកជាមនុស្សស្រីវិញ
ការតុបតែងរាងកាយនិងការស្លៀកពាក់គឺរឹតតែសំខាន់មិនអាចអត់បានព្រោះយើងមិនអាចស្លៀកពាក់តែសម្លៀកបំពាក់ដដែលដដែលចូលរួមកម្មវិធីនានានោះបានឡើយហើយយ៉ាងណាមិញបើយើងក្រឡេកទៅមើលការតុបតែងខ្លួនសម្រាប់ចូលរួមកម្មវិធីអពាហ៍ពិពាហ៍វិញពិតជាមានការផ្លាស់ប្ដូរការស្លៀកពាក់ជាញឹកញាប់ទៅតាមបរិបទក្នុងសង្គមដែលពួកគេបានទៅចូលរួមហើយការតុបតែងខ្លួននៅក្នុងឈុតសម្លៀកបំពាក់ដែលមានពណ៌និងម៉ូដដូចគ្នាជាក្រុមបែបនេះធ្វើឲ្យសម្រស់និងមានភាពតាក់ទាញហើយថែមទាំងមានភាពលេចធ្លោថែមមួយកម្រិតទៀតដោយឡែកកាលពីពេលថ្មីថ្មីនេះនៅថ្ងៃអាទិត្យទី24ខែវិច្ឆិកាឆ្នាំ2019បើយោងតាមរយៈគេហទំព័រនារីដ៏ស្រស់ស្អាតម្នាក់មានឈ្មោះថា11បានធ្វើការបង្ហោះរូបភាពជាច្រើនសន្លឹកដោយធ្វើឲ្យអ្នកនិយមប្រើប្រាស់បណ្ដាញសង្គមជាពិសេសបរិបរោះបាននាំគ្នាសែចែករំលែកតតគ្នាយ៉ាងច្រើនស្ដីពីទិដ្ឋភាពពិធីមង្គលការមួយដែលបង្ហាញអំពីក្រុមនារីដ៏ស្រស់ស្អាតមួយក្រុមបាននាំគ្នាថតរូបជុំគ្នាក្នុងការស្លៀកសម្លៀកបំពាក់សម្ពុតបែបប្រពៃណីដែលមានពណ៌ដូចគ្នាដោយមើលទៅពិតជាស្រស់ស្អាតខ្លាំងតែម្ដងជាការពិតណាស់តាមរយៈនៃរូបភាពច្រើនសន្លឹកបានបង្ហោះជាសាធារណៈនៅលើបណ្ដាញសង្គម Facebook នេះគឺពិតជាបង្ហាញពីភាពសប្បាយរីករាយយ៉ាងខ្លាំងក្នុងថ្ងៃមង្គលការបងប្រុសធំរបស់នាងហើយនារីដ៏ស្រស់ស្អាតទាំងនោះបានរំលេចឡើងនៅឈុតប្រពៃណីពណ៌មាសដែលមើលទៅពិតជាស្រស់ស្អាតសមជានារីខ្មែរតែម្ដងចា៎ហើយចំពោះអត្ថបទនេះនាងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា